អត់អីបង អូន ទេបើប្រាប់ថាមិនញ៉ាំអីហ្នឹងណា អញញ៉ាំកាហ្វេអត់ ចិត្តអ្នកលក់នេះក៏ សួរញ៉ាំ កាចមែន អញញ៉ាំមកកែវសិនអូន អត់ទេបងញ៉ាំមិនញ៉ាំភ្លាមផងណា ជនចឹង អត់ទេបងអត់ញ៉ាំទេ ថាញ៉ាំសិនមក ដេកចាប់ដល់ ណា ប្រាប់មួយដល់ឲ្យចូលញ៉ាំសិនមិនចូល អូនញ៉ាំកាហ្វេបងកែវសិនអើយ អត់ញ៉ាំទេ កាហ្វេបងឆ្ងាញ់ណា អត់ញ៉ាំ ប្រាប់ថាមិនញ៉ាំមិនញ៉ាំដើរដើរ អត់ញ៉ាំទេ ដេកចាប់ដល់អងាប់អីអ្នកលក់ដល់ថ្នាក់ហ្នឹងចឹង បាយបាយនេះណូ ភ្ញៀវដល់ហី អង្គុយសិនណាកន្លែងហ្នឹងកាហ្វេក៏មានមួយឆាក៏មានដែរអញដាក់ហើយ ខ្ញុំអត់ឃ្លានផង អញចង់ត្រូវមែនអញឃ្លាន តែអតិថិជនអត់អត់ឃ្លាន ចាំបាត់ល្អអញទាំងអង្គុយចាំនោះលឿនតែអញដាក់ឲ្យ សិតសឡុត បងហូបកាហ្វេសិនណាបងអើយ អឺ កាហ្វេខ្ញុំរសជាតិឆ្ងាញ់បង អត់ទេបងអើយទៅពីផ្ទះហើយទឹកដាច់មកបតលទេណា បងសុំញ៉ាំមួយបងអើយ អូមួយមិញតាក៏កាហ្វេសិនអើយ ដេញបណ្ដោយចាំកាល់ ទេ អញហើយ អើយកំពូលអ្នកលក់បាទគេថាកំពូលអ្នកលក់បាទលក់តលក់ចឹងមិនចាប់រស់ស៊ីមានបានណាលក់អត់ចេះហៅភ្ញៀវតោះតែយើងមានបទពិសោធន៍ចឹងឃើញទេដេញបណ្ដោយឈប់សិនបងដាក់មកកែវសិនទៅបងអើយអាណិតគ្នាខំជិះម៉ូតូដេញ អត់រួចខ្លួនទេហើយអញផឹកអត់ បងហើយបង្ខំខ្ញុំផឹកមកញ៉ាំឃ្លានមកហ្នឹង ចាអញការឃ្លានចាំដល់ពេលណាបានឃ្លានអញឃ្លានឥឡូវបើចង់មានបញ្ហា អឺ ឃ្លានបងឃ្លានឃ្លានឃ្លានត្រឡប់កង់ទៅវិញអាឆាប់អញដើរ ទៅឲ្យលឿនកុំញ៉ៃញ៉ៃអឺ ណែមួយឆា អឺ ផឹក ឃ្លានបងហ្នឹងបង ផឹកទៅ អរេសំដីអ្នកលក់រៀងកាចប៉ុន្តែរសជាតិឆ្ងាញ់ណាផលគេរសជាតិឆ្ងាញ់ គុំឆាទៀតហ្នឹង មួយកែវពីរហ្នឹងអស់10000 អឺ អត់ចេះផឹកទេ អត់ចេះផឹក ដាក់ផឹកមកអើផឹកមើល អូអូបខំភ្ញៀវ នេះពួកនេះ បង ជឿវាយលេងសិតស្បែកជើង នោះញៀវមកទិញ រត់មក អញ